ណាគេដែលដៃស៊ូយូអីចង់លេងលេងឲ្យហើយណាព្រោះឥឡូវហ្នឹងតាន់គេបើតែគេ nerf ហ្នឹងក៏បានលេងឡើយហើយលេងអត់សប្បាយដល់ឥឡូវឡើយចឹងបើចង់លេងអីលេងឲ្យហើយទៅតាន់គេនៅ buff ហើយបើ late game វិញ skill 14 4 second ទេងាកវាយងាកវាយត្រូវនឹង item កាត់ cool down ទៀតម៉ែមក plate វាយតាមបើឲ្យវាវាយវាវាយងាប់ហើយបើតាមវាយវាវិញស្រួមស្រួលហ្នឹងទុកវិញវិញមកកាប់វិញផ្អើលពេញ map ហ្នឹងលើនិយាយតែ hero ហ្នឹងវាសាហាវឥឡូវហ្នឹងនិយាយទៅគេដដើមគ្នាលេងក្របគ្នាហ្នឹង hero ហ្នឹងឥឡូវរឿងស៊ូយូហ្នឹងទុកមួយឡៃសិនចាំផ្សាយពាណិជ្ជកម្មហើយចាំខ្ញុំប្រាប់ item សើប្រាប់ item អាគេដឹងហើយហ្នឹង ឡប់ទៀត អឺអ្នកគ្នាបើសិនជាមានតម្រូវការចង់ទិញឬក៏លក់ account Mobile Legends អ្នកគ្នាអាច chat ចូលមកកាន់ page របស់ខ្ញុំមកឬក៏ chat មកកាន់ Telegram របស់ខ្ញុំក៏បានដែរដែល Telegram ហ្នឹងខ្ញុំដាក់នៅខាងក្រោម bio TikTok ហ្នឹងណាហើយ item ហ្នឹងក៏គ្មានទៅខុសគេខុសឯងដែរសាមញ្ញដូចតែគេដូចតែឯងទេពេលអត់តាបើជើង cool down មក Hunter Strike វ X បូកជាមួយនឹង Queen Wing ទីមកកាប់ enemy ផ្អើលពេញ map។